sồn thoai bông cung. Bị thi bốn mồ hà bước đà ព្រះអភិធម្មឬធម៌ពុស្ដាគឺជាធម៌ដ៏ពិសេសក្រៃលែងធម៌មានគូណានុភាពដ៏ល្អិតគឺមនុស្សនឹងទេវតាព្រមទាំងពួកព្រហ្មក៏បីគោរពបូជាមានអត្តដ៏ជ្រាលជ្រៅជាហេតុបណ្ដាលឲ្យកើតជាបុណ្យនឹងបាបក្នុងសន្តានសព្វសត្វព្រះអភិធម្មនេះហើយដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងប្រារព្ធចំពោះពុទ្ធមាតា នៅឋានតាវត្តឹងលើផ្ទាំងថ្មបានឌូកម្ពុលសិលាសនៈក្រោមដើមបរិឆត្តកៈព្រឹកក្នុងវស្សាទី7សរុបទាំងអស់មានចំនួន 42,000 ធម្មខណ្ឌ 401 1,300 កន្ថៈ 3,812,000 អក្ខរៈ អស់រយៈកាល 90 ថ្ងៃទើបចប់ ដោយទេវតាបានសម្រេច 80 កោដ្ឋ នមោតស្សភិក្ខវតោ អរហតោសម្មាសម្ពុទ្ធស នមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស ពីធម្មសង្កណីព្រះអង្គទ្រង់សម្ដែង 1,300 ធម្មខណ្ឌ 22 ភាណវិរៈ 5,500 កន្ថៈ 176,000 អក្ខរៈ ទ្រង់សម្ដែង 12 ថ្ងៃទើបចប់ ទេវតាបានសម្រេច 7 កោដ្ឋ ឥឡូវនេះសូមពុទ្ធបរិស័ទទាំងអស់ទេសនាព្រះសម្ដាប់ នឹងស្ដាប់ដូចតទៅ កុសលតហមេ អកុសលធម្មេ អច្ឆកតធម្មេ សង្ខាយវេទនាយ សម្បយតធម្មេ តកាយវេទនាយ សម្បយតធម្មេ អតកម្មសង្ខាយវេទនាយ ปะหาตาเปตุกาธัมเมยเอจยเกียเมนอธัมเมยปะจยเกียเมนอธัมเมยเนเวจยเกียเมนอธัมเมยเสคาธัมเมยเสคาธัมเมยเนวะเสคาเนเสคาธัมเมยปะรัตตาธัมเมยมหากตาธัมเมยอัปปมานาธัมเมยปะรัตตารัมมะ
ณาธัมเมมหากตารัมมนาธัมเมอัปปมานารัมมนาธัมเมไหนาธัมเมไมชเมธัมเมปนัยตาธัมเมไมชาตนยตาธัมเมสัมมาตนยตาธัมเมอนยตาธัมเมแมกิรัมมนาธัมเมแมกิเหตุกาธัมเมแมกิอธิปติโนธัมเมอุปันนาธัมเมอนุปันนาธัมเมอุปาติโนธัมเมอตัยตาธัมเมอนาคตาธัมเมปัจจุบันนาธัมเมอตัยตารัมมนาธัมเมอนาคตารัมมนาธัมเมปัจจุบันนารัมมนาธัมเมอัจจตาธัมเมปหัตติธัมเมอัจจตปหัตติธัมเมอัจจตารัมมนาธัมเมปหัตติรัมมนาธัมเมอัจจตปหัตติรัมมนาธัมเมสนิทสนสัมปะเคธัมเมอนิทสนสัมปะเคธัมเมอนิทสนปะเคธัมเมปิเวสสะติกัมเมติกาธัมมสังคณปะการณังเยมะสัมมาตังวิแพงព្រះអង្គទ្រង់សម្ដែង 6,500 ធម្មខណ្ឌ 34 ភាណវិរៈ 8,500 គុណថៈ 272,000 អក្ខរៈ ទ្រង់សម្ដែង 12 ថ្ងៃទើបចប់ ទេវតាបានសម្រេច 7 កោដ ឥឡូវនេះសូមពុទ្ធបរិស័ទទាំងអស់ ទេសនាព្រះសម្ដាប់នឹងស្ដាប់ដូចតទៅតតនន្តរង្គវិភង្គបកករណំនិមេតំបញ្ចកញ្ញារោបាកន្តោវេទនាកន្តោសញ្ញាកន្តោសង្ការាកន្តោវិញ្ញាណាកន្តោតតកតមរោបាកន្តោយ៉ាងផ្សេងជារូបតានាកតាបៃចោបានណាងអាចាតាំងវាបហាទាវាអោឡារិកាំងវាសកមាំងវាហៃណាំងវាបណៃតាំងវាយ៉ាងទូរេសន្តកែវាតតេកែចាងអភិសញ្ញោហេតវាអភិសង្កបេតវាអយ៉ាងវើចិត្តរោបាខន្ធោតានតកតមោវេទនាកន្ធោយេកាចេវេទនាអតីតានាកតបច្ចុប្បន្នាអាចតាវាបហាធាវាអោឡារិកាវាសុខមាវាហៃណាវាបណៃតាវាយេទុរេសន្តកេវាតតេកាចាងអភិសញ្ញោហេតវាអភិសង្កបេតវាយ៉ាងវើចិត្តវេទនាខន្ធោតាតកតមោសញ្ញាខន្ធោយេកាជាសញ្ញាអតីតានាកតាបច្ចុប្បន្នាអាចតាវាបហាធាវាអោឡារិកាវាសុខមាវាហៃណាវាបណៃតាវាយេទុរេសន្តកេវាតតេកាចាងអភិសញ្ញោហេតវាអភិសង្កបេតវាយ៉ាងវើចិត្តសញ្ញាខន្ធោតាតកតមសង្ខារាខន្ធោយេកេជាសង្ខារាអតី
តានាកតាបាយចបណ្ណាអាចតាវាបាទាវាអោឡារិកាវាសុខមាវាហៃណាវាបណៃតាវាយេទុរេសន្តិកែវាតតេកាយចាងអភិសញ្ញោហេតវាភិសង្ឃបេតវាយ៉ាងវោចិត្តសង្ខារៈខន្ធោតានតកតមាវិញ្ញាណាខន្ធោយ៉ាងកែងជាវិញ្ញាណាអតីតានាគតាបច្ចុប្បន្នាអច្ឆតាំងវាបហាទាវាអោឡារិកាំងវាសុខមាំងវាហៃណាំងវាបណៃតាំងវាយ៉ាងទុរេសន្តិកែវាតតេកាចាងអភិសញ្ញោហេតវាអភិសង្ឃបេតវាយ៉ាងវោចិត្តវិញ្ញាណាខន្ធោអយ៉ាងខន្ធវិភាំងគោតេអត្ថរសវិធេនវិផាតាំងវិភាំងការបករណាំងនេះមេសម្មាតាសម្ដែង 7,000 ធម្មខណ្ឌ 11 ភាណវិរៈ 2,750 កន្ធៈ 88,000 អក្ខរៈ ទ្រង់សម្ដែង 6 ថ្ងៃទើបចប់ ទេវតាបានសម្រេច 6 កោដ ឥឡូវនេះសូមពុទ្ធបរិស័ទទាំងអស់ ទេសនាព្រះសន្តាប់ និងស្ដាប់ដូចតទៅតាទេនន្តរੰធាតុកថាបកណាមិមេតាំងសង្កហោអសង្កហោសង្កហេតេនអសង្កហេតេនអសង្កហេតេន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 អសង្កហេតេនអសង្កហេតេនសង្កយោគោវបយោគោសម្បយោតេនវបយោតវัปยัตเณสัมปยัตตังสัมปยัตเณสัมปยัตตังวัปยัตเณวัปยัตตังสังฆะเตณสัมปยัตตังวัปยัตตังสัมปยัตเณสังฆะเตณสังฆะเตณสังฆะเตณสัมปยัตตังวัปยัตตังวัปยัตเณสังฆะเตณสังฆ
ញ្ចាខន្ធាទាទសាយតនានិអត្តារសតិអត្តយោចត្តារសាចានិពាវេសតន្ត្រយានិបដាយចសមបាតោចត្តារសតិបាតានាចត្តារសម្មាបទានិចត្តារអតិបាតិចត្តារជាមេលិយតាសោអបមញ្ញាយោបញ្ចន្ទ្រយានិបញ្ចបលានិសតពោចង្គាអរិយោអតង្គិកាមេកោភាសាវេទនាសញ្ញាចេតនាចតង្គតិមោកោមនសិការោតិសង្គោតិអសង្គោចតោសង្ឃយោកោចតោអបយោកោសភិកោវិសភិកោសភិកោធម្មសង្ឃនតិតកតាយមេតិកាណយមេតិកាទេបញ្ចវិធានវិបត្តាធិយតកតាបករណាងនេមសមតាកលាបញ្ញត្តិព្រះអង្គទ្រង់សម្ដែង 5,600 ធម្មខណ្ឌ 11 ភាណវិរៈ 2,750 កន្ធៈ 88,000 អក្ខរៈទ្រង់សម្ដែង 7 ថ្ងៃទើបចប់ទេវតាបានសម្រេច 6 កោដ្ឋឥឡូវនេះសូមពុទ្ធបរិស័ទទាំងអស់ទេសនាព្រះសន្តាប់និងស្ដាប់ដូចតទៅតាទានន្តតរង្គបកលាបញ្ញាតបករណង្គមេសាកន្តបញ្ញាទេអាយតនាបញ្ញាទេធាតបញ្ញាទេសច្ចាបញ្ញាទេអន្តរយាបញ្ញាទេបកលាបញ្ញាទេចកតាវតាកន្តានង្គបញ្ញាទេយវតាបញ្ចាកន្តិរូបាកន្តោវេទនាកន្តោសញ្ញាកន្តោសង្ខារៈកន្តោវិញ្ញាណៈកន្តោអេតវតាកន្តានាងកន្តាបញ្ញាទេកត្តាវតាអាយតនានាងអាយតនាបញ្ញាទេយវតាមេតសាយតនានិចាក្វាយតនារូបាយតនាសាតយតនាសាធិយតនាធិនិយតនាកន្តិយតនាជីវហាយតនារសាយតនាកាយាយតនាមោថាពាយតនាមនិយតនាកម្មាយតនាហេតាវតាអាយតនានាងអាយតនាបញ្ញាទេកតាវតាធិតោនាងធិតោ
ปัญญาติยวตาตาระสติตยาจักขเทียตรูปเทียตจักขเวียนเทียตสาตเทียตสาตเวียนตสาตเวียนเทียตุเทียตุกันเทียตุเทียนเวียนเทียตจิวหาเทียตระสเทียตจิวหาเวียนเทียตกายเทียตภาพปเทียตกายเวียนเทียตมโนเทียตธรรมเทียตมโนเวียนเทียตเอตาวตาเทียตโตนันเทียตโตปัญญาติกัตตาวตาสัจจานังสัจจาปัญญาติเยวตาจัตตาริสัจจานิโตกสัจจาสมุทัยสัจจานิโรธสัจจาเมฆกสัจจาเอตาวตาสัจจานังสัจจาปัญญาติกัตตาวตาอันตริยานังอันตริยาปัญญาติเยวตาเปียวเวสตันตริยานิจักขันตริยาสาตันตริยาเทียนันตริยาชีวหันตริยากายันตริยามนันตริยาอัตถันตริยาปุริสันตริยาชีวตันตริยาสกขันตริยาตุขันตริยาสัมมนาสันตริยาโตมนาสันตริยาอุปายันตริยาสันตันตริยาวิริยันตริยาสตารันตริยาสมาธันตริยาปัญญันตริยาอนัญญตัญญาสัมเวตันตริยาอัญญันตริยาอัญญาตาวันตริยาเอตาวตาอันตริยานังอันตริยาปัญญาติกตาวตาปกเลียนังปกลาปัญญาติสมยวิมุตตาสมยวิมุตตาก็ปัตตมะก็ปัตตมะปะระหานะธัมมะปะระหานะธัมมะเจตนาเปปโปอนุรักขณาเปปโปปะคอยจโลกโตราอุปโยปะตาอุปโยปะตาเปียเปียกัมมโนอเปียเปียกัมมโนนิยตาอนิยตาปะริปันนกาภะเลติตาสมัสไสไสติระกาไปอริยอนริยเสกาเสกาเนวเสกาเนียเสกาเตวิโจจลเปญโยสัมมาสัมปุทโธปัจเจกปุทโธปตาเพียกวิมุตตาปัญญาวิมุตตากายสักกายตตาปัตตาสัตติวิมุตตาธรรมยนุสารัยสัตติอนุสารัยสัตตะขัตตังปรมังกาลังกาลาเอกปิจิสกติเกียมิอนาเกียมิอังคารปรณาเปียเยอปาจปรณาเปียเยอสังขารปรณาเปียเยสสังขารปรณาเปียเยอแทงสาตากนัตเกียมิสาตาปันนาสาตาปันตะโพสังเกเรยายะปะริปันนาสกติเกียมิสกติเกียมิโพสังเกเรยายะปะริปันนาอนาเกียมิอนาเกียมิโพสังเกเรยายะปะริปันนาอรหะอรหัตตะโพสังเกเรยายะปะริปันนาทายังคันตะปัญญาตาจิมิเทนะวิปัตตังโกกะละปัญญาตาปะการณังเนียมะสัมมาตาบายกำบายอัดยอบายเต้คุ้มปีกะทาวัฒกเปรอองตรงสำดายปรำปีปอนมวยรอยถอมคันสามสบูนเพนนะเวเรียปรำใบปอนปรำรอยกอนถะปีสายปรำปีหมื่นปีปอนอัคระตรงสำแดงดอกปีทั้งไงเติบจบเตวดาบ้านสำรัจปรำปีก่อนไอเลนี่สมพุทธบริษัทเตียงออกเตียสนาแพร่สนดับนึ่งสดับโดยต่อเตือตาเตียนันตารังกตาวะตาปะการนังเดียมเมตังปกโลปลาปฏิสัยจิกา
ព្រះអង្គទ្រង់សំដែងប្រាំពាន់មួយរយធម្មខណ្ឌមួយរយម្ភៃភាណវិរៈបីម៉ឺនកន្ធៈប្រាំបួនសែនប្រាំមួយម៉ឺនអក្ខរៈទ្រង់សំដែងដប់ប្រាំបីថ្ងៃទើបចប់ទេវតាបានសម្រេចប្រាំពីរកោដ្ឋឥឡូវនេះសូមពុទ្ធបរិស័ទទាំងអស់ទេសនា ព្រះសណ្ដាប់និងស្ដាប់ដូចតទៅ តាទានន្តរង យមកា
ព្រះអង្គទ្រង់សម្ដែង 9,400 ធម្មខណ្ឌ
182 45,500 กันทะ 1,905,600 อักขระ ตรงสำแดง 23 ថ្ងៃទើបចប់ ទេវតាបានសម្រេច 40 កោដ ឥឡូវនេះ សូមពុទ្ធបរិស័ទ ទាំងអស់ ទេសនា ព្រះសណ្ដាប់ នឹងស្ដាប់ ដូចតទៅ តាទានន្តរង មហាបាទានបករណង នាមេតង ហេតុបច្ចយោ អនន្តបច្ចយោ អតិបតបច្ចយោ អនន្តរបច្ចយោ សមន្តរបច្ចយោ សហជាតបច្ចយោ អញ្ញមញ្ញបច្ចយោ នេសយបច្ចយោ បនេសយបច្ចយោ ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងបរមត្ថព្រះអភិធម្មនោះហើយទ្រង់កំណត់
ธมคันพีนาวิระกอนทะอัคระโดยฉันเดดามใบระศาสธมรูนึงอัตรูอ่อยทัดเทเจรกาลอยู่องไว้ต่อตือตามสภิปุตกาปีมันอ่อยมีนลัทธิธมรูอัตรูดอตีได้ปุ่มปุตกาดอยกุมนึกระบอกขลุนโจมพลอมบนลอมพองบานดอยปุตปิธีบนมหาปุสดาคือเจปิธีบนดอทมุยขนุงประพุทธศาสนาได้จับกำนัดล้างในเปรตได้เปรตสมาสัมปุตตรงบันสัมดายพระปุตตมิตรได้ในทานตาบตังเลือบแตงทมอบรรดุกัมปุละเสลาสนะกรามดามปริชัดตะกะปรึกขนุงวสาตีปรัมปีดับใบรำลึกนึกกุลดับเปรตสมณะโกดอมเปรตบารมกรุในยืนก็โดยจีจังสับสายอัปปุตศาสนกัมปุจียืนรอรู้บันสวัญจุลนั่งจีบกันแต่จะบาดแทนติดในกาประรบพิธีบนดาทมนี้ปีเซบานเจอรุมสร้างกศลพอลบนรุมขณีนั่งตะตุลยกจำนายพิพัลสมาสมาขณีดันนุโดยชนะหายเต็บในทนายอาทิตย์จันดับดับมวยรุ่ยไข่กัดดักชนะมมีชาวสะพุทธศักราชปีปอนปรำรอยห้าสปรำใบตรายนั่งทนายตีดับประมวยดับประปีไข่เวชกาฉน้ำปีปอนดับบุญพระมหาแปนวิบลพร้อมแตงปุตตะบริสัตย์ขนมนังกระประเตะบ้านมูลมติขณีพระรบิธิบนดออจานิลังนักขนมปะริเวณวัดเมลุกคมรกาสรกปีเรียงขาดปริเวณดามีนปุตบริสัตย์เจ้ารุ่มยังจรันกกอหูปีกาสมันព្រះសូសែងចង្ជះរស្មីភ្លឺត្រចះពីទិសបូពាបញ្ចេញពន្លឺស្រស់ស្រទន់មកលើផែនពសុធាពិសេសមកលើទឹកដីស្រុកពីរៀងខេត្តព្រៃវែងទាំងមូលហាក់ដូចជាចូលរួមអបអរការប្រារព្ធពិធីបុណ្យមហាពិសដានេះដែរអរុណតេដល់ត្រកាលនេះពិតជាពោពេញទៅដោយភាពកក់ក្ដៅនឹងរំភើបចិត្តមិនអាចនឹងថ្លាថ្លែងចេញមកបានពេលដែលឃើញពុទ្ធសាសនិកកម្ពុជារាប់ម៉ឺនអ្នកមានប្រុសស្រីក្មេងចាស់ទឹកចិត្តជ្រះថ្លាញញឹមញញែមនាំគ្នាមកចូលរួមពិធីបុណ្យនេះពីគ្រប់ទិសទីគ្រប់ខេត្តក្រុងទូទាំងប្រទេសយ៉ាងកកកកកញពីពេញដេដានាថ្ងៃអាទិត្យ10រោចខែកដិកឆ្នាំមមីឆោស័កពុទ្ធសករាជ2558ត្រឹមនឹងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2014វេលាម៉ោង8ព្រឹកទៅនៅក្នុងបរិវេណវិទ្យាល័យញឹមវណ្ដាពីរៀងមានការប្រារព្ធពិធីពុទ្ធិពិសេសព្រះពុទ្ធបដិមាថ្មកែវយ៉ាងអឡារិកនិងព្រះសង្ឃជាច្រើនអង្គថែមទៀតផងក្រុមការដឹកនាំដោយព្រះមហាប៉ែនវិបុលព្រះពុទ្ធបដិមាថ្មកែងនេះគឺកាត់ឡើងពីសេចក្តីជ្រះថ្លារបស់ពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសក្នុងនោះក៏មានអាចឧត្តមអោកសៀងនិងលោកជំទាវសុំពន្លកព្រមទាំងបុត្រផងដែរពិធីនេះបានប្រព្រឹត្តទៅតាមប្រពៃណីព្រះពុទ្ធសាសនាដែលមានរៀបចំការភ្ញីផ្លែឈើពិធីសូត្រធម៌ប្រោះព្រំសុំសេចក្តីសុខបន្តដោយសំឡេងភ្លេងពិណពាទ្យប្រគំយ៉ាងពីរោះរងំបន្ថែមពីនេះក្នុងពិធីនោះដែរក៏មានពិធីរាំរបាំរៀបរាប់ពីដំណើររឿងនាងសុជាតានិងនាងបណ្ណាយកមធុបាយាសនិងផ្កាភ្ញីទៅបូជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលអមដោយសំឡេងស្មូតយ៉ាងពីរោះរណ្ដំឆ្លើយឆ្លងគ្នាពេលដែលបានស្ដាប់ហើយមានអារម្មណ៍ថាស្រស់ស្រាយជ្រះថ្លានិងព្រះធម៌ពន់ពេកណាស់ព្រះភ័ក្រព្រះពុទ្ធបដិមាថ្មកែវស្រស់ញញឹមតតមកមនុស្សគ្រប់គ្នាដើម្បីជួយថែរក្សាពុទ្ធសាសនិកទាំងអស់ឲ្យមានសេចក្តីសុខ
ជារៀងរហូតទៅនេះពេលសាយ័នក្នុងថ្ងៃទី1ដដែលនោះពិធីស្រេចស្រាប់ព្រះសកុន្ធវេរីដល់ព្រះសង្ឃចំនួន30ព្រះអង្គសត្វសិង្ហជាព្រះចៅអធិការដែលមានព្រះគុណក្នុងការជួយជ្រោមជ្រែងនិងលើកស្ទួយវិស័យព្រះពុទ្ធសាសនាព្រមទាំងចាស់ព្រឹទ្ធាចារ្យជាច្រើនទៀតពិសេសព្រះមហាប៉ែនវិបុលក៏បានស្រេចស្រាប់សកុន្ធវេរីជូនដល់ញោមប្រុសស្រីរបស់ព្រះអង្គផ្ទាល់ផងដែរនៅពីលើបស្បុកដ៏ស្រស់ស្អាតរូបរាងសមសួនលំអរចនាដោយក្បូរក្បាច់វិចិត្រតាមបែបរចនាបថខ្មែរយើងបង្ហាញឲ្យឃើញនៅស្នាដៃចម្លាក់រស់រវើកគ្មានពីរតបតែងឆ្នៃប្រឌិតដោយមានផ្កាភ្ញីចម្រុះពណ៌ដាក់តាំងនៅជុំវិញធ្វើឲ្យសម្រស់បស្បុកមួយនេះកាន់តែលេចត្រដែតត្រដឹមក្នុងក្រសែភ្នែកអ្នកទេសនារាប់ម៉ឺនអ្នកដែលមកឃើញហើយលន់មាត់មិនសរសើរមិនបាននៅប្រាប់នៅបស្បុកនោះមានដាក់តាំងរូបចម្លាក់សត្វគោរូបភិក្ខុពនេចោមួយអង្គគង់នៅជិតសត្វគោគឺជារូបភាពតំណាងឲ្យឆ្នាំកំណើតនិងរូបភិក្ខុក៏តំណាងឲ្យព្រះមហាប៉ែនវិបុលផ្ទាល់តែម្ដងណាមោតសាភវតរតសម្មាសម្ពុទ្ធសនមោតសាភវតរតសម្មាសម្ពុទ្ធសនមោតសាភវតរតសម្មាសម្ពុទ្ធសាពុទ្ធសរណង្កឆាមិធម្មសរណង្កឆាមិសង្ឃសរណង្កឆាមិទុរិយំពេពុទ្ធសរណង្កឆាមិទុរិយំពេធម្មសរណង្កឆាមិទុរិយំពេសង្ឃសរណង្កឆាមិតរិយំពេពុទ្ធំសរណង្កឆាមិតរិយំពេធម្មសរណង្កឆាមិតរិយំពេសង្ឃសរណង្កឆាមិកាសនមោពុទ្ធយមេអោសំសោលោអពុសាពុភតិសៃនេបវេកាសាមេអោសថាវេបេបោសោសោពុទ្ធសង្ឃមេកាវេតិចៃបេសេកេទុសាមនិចៃចរណជលិទេសង្ឃវេធាពុកាយបៈអបមជោបតិមសង្ឃអង្ខោទុសនសោចភកសនមបតកនមតចាភកៈនមនាអនកានកានអកអានអកអង្គឧបមេមហេសតាសនាពុទ្ធសាភកវិរហង្សមសម្ពុទ្ធវិជ័យចរណសម្បន្នសុគតលោកតុអនុតរប្រសតមសារតេសថាទេវនុសានពុទ្ធពកវិទេវកភធពុទ្ធសានុស្មវិទថាសរសមតេមសរិបរតនុតអទវិលោតកសនបញ្សរជាវិធពុទ្ធសង្ឃមសារវិកភសពេតេកសមពុទ្ធយមអូអាសំសលោអពុសពុបតិសៃនៃបវិខាសាមេឧសថាវិបិបសោសិសពុទ្ធសង្ឃមេកាវិតិចៃបេសេកេទុសមនិចៃចៃរុនេនៃចលិតិសង្ឃវិធិពកាយបៈអបមជ្ឈបតិមសង្ឃទុសានសោចភកសនមបតកនមតចាភកនមនអនកនកនកអនកឧបមេមហេសតអសនពុទ្ធសាភកវិរហង្សមសម្ពុទ្ធវិជ័យសម្បន្នោសុគតលកតនតរបរិសតមសារតេសថាទេសនពុទ្ធពកវិតិទេវកភធពុណ្ណសានុស្មវិធិថាសសមតេមសរិបរតនុអតវិលោតកសនបសនាវិធពុទ្ធសង្ឃមសារវិកបសពេតកសនមពុទ្ធយមអវសសុលពសពុសាទេសនេបវិខសាមេឧសថវិបិបសសពុសុពន្ធសង្ឃពុទ្ធសង្ឃមេកវិតិចៃបេសេកេទុសមរេចៃចៃរណចលិតិសង្ឃវិធពុកាយបាបមជ្ឈបតិសង្ឃសន្តទុសានសោចភកសនមបតកនមតចាភកនមនានកានកានកានអូមាមិហេសោតសនពុទ្ធសនភកវិនសមសពុទ្ធវិជ័យសម្បន្នសុខតលោកតនុតរវសតមសារទេសថាទេវសនពុទ្ធពកវិតិទេវកបធពុណ្ណសានុស្មវិតសសមតាមសរិបរតនុអតវិលោតកសនបសនាវិធពុទ្ធសង្ឃវិកសពេតេនមេតមេសតិកមសសបនេបសសពេតសេពវិវិវិកកកអត្រនមេតមេសតិកមងសសមេតសសនេបសបនេបសសពេតសេពវិវិកកតវិកកមនិតវនេបជាកបតំសន្តិមានន្តវនេបជាកបសមន្តិបានេណងសរណងវិនិមហង្គពេណយតំនេនន្តវនេបជាកបសំភវសន្តិបានេណសរណងវិនិមហពេណយតំណងមូលន្តវនេបជាកបសំភវសន្តិបានេណសរណងវិនិមហពេណយតំមានងអន្តសាវងទេវសាវងចក្រវតិសាវងព្រមសាវងហើយព្រមសាវងអីសៃសាវងហើយសៃសាវងអីសូប្រាំងហើយសូប្រាំងមរីសាវងហាមរីសាវងសពរស័កសាវងហាសពរស័កសាវងពុទ្ធប្រាំងសាវងបច្ចិកពុទ្ធប្រាំងសាវងអន្តសិលងអន្តទិនងអន្តនិខងអន្តបញ្ញងអន្តបិកងអន្តតបងអន្តយសងអន្តសុខងអន្តរូបងអន្តសធម្មអន្តមតងអន្តសាវងទេវសាវងចក្រវតិសាវងព្រមសាវងហើយព្រមសាវងអីសៃសាវងហើយសៃសាវងអីសូប្រាំងហើយសូប្រាំងមរីសាវងហាមរីសាវងសពរស័កសាវងហាសពរស័កសាវងពុទ្ធប្រាំងសាវងបច្ចិកពុទ្ធសាវងអន្តសិលងអន្តទិនងអន្តនិខងអន្តបញ្ញងអន្តបិកងអន្តតបងអន្តយសងអន្តសុខងអន្តរូបងអន្តសធម្មអន្តមតងអន្តសាវងទេវសាវងចក្រវតសាវងព្រមសាវងព្រមសាវងអីសៃសាវងមហសៃសាវងអីសូប្រាំងមហសូប្រាំងមរីសាវងហាមរីសាវងសពរស័កសាវងហាសពរស័កសាវងពុទ្ធសាវងបច្ចិកពុទ្ធប្រាំងសាវងអន្តសិលងអន្តទិនងអន្តនិខងអន្តបញ្ញងអន្តបិកងអន្តបណ្ឌិតសាវងអន្តសុខងអន្តរូបងអន្តមន្តសំលេងពិនពាទ្យលន់លឺរងំជាមួយនឹងសំលេងសូត្រព្រះធម៌ជូនពរជូនជ័យ
កំដោពិធីពិធីស្រេចស្រាប់ព្រះសគន្ធវេរីនេះគឺធ្វើឡើងដើម្បីជំរះមន្ទិលសៅម៉ងនៃកាយនឹងទុកដូចជាការតបស្នងសងគុណរបស់ពុទ្ធសាសនិកកម្ពុជាទាំងអស់ចំពោះព្រះពុទ្ធសាសនាដែរទោះបីជាស្ថិតនៅក្រោមកម្ដៅព្រះសូរិយាកំពុងតែបញ្ចេញឫទ្ធិរបស់ខ្លួនយ៉ាងណាក៏ដោយក៏ពិធីនេះនៅតែប្រព្រឹត្តទៅដោយរលូននិងពោពេញទៅដោយទឹកចិត្តជ្រះថ្លាចំពោះសាសនានិងអ្នកដែលមានព្រះគុណស្រេចស្រង់ព្រះពុទ្ធសាសនាឲ្យរីកចម្រើនពុទ្ធបរិស័ទទាំងអស់ទាំងស្រីទាំងប្រុសឈរប្រណម្យបិទភ្នែកទទួលយកភាពស្ងប់ក្នុងចិត្តដោយអារម្មណ៍ជ្រះថ្លាពន់ប្រមាណជាងនេះទៀតនោះភ្ជាប់ជាមួយពិធីស្រេចស្រាប់ព្រះសគន្ធវេរីនេះដែរក៏មានបន្ថែមកម្មវិធីចម្រៀងចាប៉ីឆ្លៃឆ្លងគ្នារៀបរាប់ពីពិធីបុណ្យមហាពិស្ដាននេះយ៉ាងពិរោះរណ្ដំដោយមានសម្ដីប្រតិកប្រតងចង់ជូនដឺដងទៅវិញទៅមកស្ដាប់ហើយមានអារម្មណ៍ថាហាក់ដូចជាផ្លៃពីធម្មតាបេះដូងរំភើបរីករាយបានស្ដាប់ហើយដឹងរឿងពីកំណាតបនផងបានពីរោះនឹងសាច់សបាយផងព្រោះអ្នកចម្រៀងចាប៉ីត្រូវតែពូកែវោហាចេះក្លែមក្លោយសម្ដីតើបស្ដាប់ទៅមានចំណក់ចិត្តសិល្បៈចាប៉ីដងវិញនេះមានអាយុរាប់ពាន់ឆ្នាំមកហើយមួយចំនួនគេមិនចាប់អារម្មណ៍ទេព្រោះគេគិតថាតន្ត្រីមិនទាន់សម័យតែព្រះមហាប៉ែនវិបុលដែលជាអ្នកចាត់ចែងកម្មវិធីបុណ្យមហាពិស្ដាននេះបានរៀបចំឲ្យមានកម្មវិធីចម្រៀងចាប៉ីដងវែងឆ្លៃឆ្លងនេះឡើងទុកដូចជាបានជួយរួមចំណែកថែទាំមរតកដូនតាឲ្យបានគង់វង្សនិងបង្ហាញឲ្យកូនខ្មែរជំនាន់ក្រោយបានស្គាល់ច្បាស់ពីកេរដំណែលដ៏កម្រនេះនិងជួយចូលរួមថែរក្សាបន្តផងប្រណមមកុំដាក់បត់ណាំងសកាងលោអលោជិមកុំនឹកគុណមេត្តាបៃតាព្រះជាដូនព្រាំងជាតាពុបបការីដែលលោកតែងប្រុសប្រដៅអប់មរំកូនសណ្ដងសណ្ដងជាអានមើលថោអមើលសត្រៃអើយកូនបែកបញ្ញាពួកក្នុងសត្ថាក្នុងសាសនាបំពេញសធាបច្ចឹងនៅនីជាបឋមលើកហាត់បណមូវន្តីបង្គំនឹកគុណព្រះភគវាសមណៈគោដំតួអង្គព្រះចិនស្រីព្រះអង្គជាវិញ្ញូជនដ៏មានប្រាជ្ញាបដិស្ថានសាសនាទុកឲ្យមានតម្លៃអោវាទប្រពុតព្រះចិនស្រីស្ថិតនៅសពថ្ងៃឥតបាត់តណាបង្គំព្រះថោបវរដែលជានិវិធមហុចបថោសម្រាប់ទេអបិរមមនុស្សសលូកនៅពួកទេវតាបថោប្រពៃស្អាតស្អាតដល់បរិសុទ្ធដឹកនាំយោស័តឆ្លងកាត់សមុទ្រវាលវត្តដ៏សង្សារដឹកនាំមនុស្ស
សត្វគ្រប់អតីដាក់ដល់ត្រៃមហាព្រះនិព្វានហើយទី3ចម្រៀងចបៃសុំលើកកំបងបង្គំព្រះសង្ឃដែលប្រសើរសិលត្រង់ស្អាតដល់បរិសុទ្ធព្រះពុទ្ធទ្រទ្រង់វិន័យព្រះដ៏ទ្រង់ញៀនលោកលោកសម្រាប់ពួកជនពុទ្ធបរិស័ទសាប្រុសបង្កាត់សាងសិលទានណាដឹកនាំម៉ាយមនុស្សសត្វដៃរាប់កោតលៀនទៅព្រាំងនិព្វានឋានរលត់ទុក្ខគឺយីអឺថ្វាយបង្គំបដិសង្គុណតែព្រានាមថាមហាប៉ែនវិបុលអើយយឺយឺដល់ជាសាស្ត្រាចារ្យអើយឧត្តមសិក្សានៅក្នុងវត្តបទុមបដិយងហើយជាគ្រូដូចជាសពញូដល់សិស្សានុសិស្សទាំងផងគ្នាណាលោកណែថ្ងៃនេះលោកបានធ្វើបុណ្យរំលឹកគុណមាតាបិតាអើយមាតាបិតាបានមីក្រូលំទៅហើយណាតាចាបៃខាងនោះចេះសប៉ះគាត់ទេវិញនៅស្អែលោដែរព្រះអង្គបានធ្វើបុណ្យរំលឹកគុណមាតាបិតាកាលដែលព្រះអង្គនៅវិរភាពកុមារមាតាបិតាមានជន់ថ្លៃលោកបើចឹងហើយព្រះអង្គបានពុះចម្រើនបញ្ជន់បាន30ព្រះវស្សាហុចថ្ងៃនឹងជាថ្ងៃដ៏មហាសច្ចានៃគុណមេត្តាបិតាបុព្វការីអត់ទេមិនគួរទេព្រមទាំងធ្វើបុណ្យមហាពុស្ដាយីកាលដែលព្រះអង្គបានត្រាស់ដឹង7ព្រះវស្សាទៅហើយនៃសម្ដេចព្រះជនសីយងទៅប្រោះពុទ្ធមេត្តានៅឋានតាវតង្គបច្ចុប្បន្នរបស់ផងឯងយើងយីអើយអើយយីអើតាំងពីម្សិលមិញឬក៏ខែមុនប្រងខ្នះខ្នែងតែងតុបតែងរចនាដូចជាឲ្យមហាបោះបុកដ៏អស្ចារ្យដើម្បីជួនមេត្តាបៃតាថ្លៃអ៊ីនេះបានតកូនកាត់តញ្ញូដឹងគុណគ្រូដឹងបុព្វការីយើងបច្ចុប្បន្នឯងសូមថ្វាយបង្គំប្រធារានុធារៈប្រគូចៅអធិការគ្រប់ព្រះអង្គដែលគង់ចាំព្រះវស្សាទាំងឯងលោកយាយទាំងកុមារាទាំងលោកយាយលោកទាំងលោកតាទាយកទាយិកាឧបាសិកាតាយរសាសិល500សិល8ព្រមទាំងយុវជនយុវវ័យចម្រៀងចបៃសូមស្វាគមន៍អើយទុកជាមុនរៀងចបៃសុំអធិស្ឋៃបើមានខុសខាតទាំងស្អាតតាណាសុំមេសាលោកខន្តីធម្មតាអ្នកជ្រៀងមិនទៀងមិនជាប់មិនដូចព្រះសង្ឃលោកគង់ក្នុងវត្តលោកអង្គសាត្រាកម្ពីបល័យកុកហើលោកមេគុំមកជួបចុងចបៃមានទុំគង់ទៅលបោដៃនេះឯងទុំគ្នាខំត្បូលរូតដល់គ្រប់ភពក៏មានដល់សោកចាប់បឆាខ្ញៃលបេះតកុំកប៉ាល់ហោះសុតតអ្នកចេះកងភ្លេចបាតបុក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 ភ្នំបុកកងអពីឆ្នាំ3រីឯអទេភ្លើងកង់រួយពុនកងវិលមិនចន់លបោធ្លាក់ដៃ
nâng rôn đôi xâm bát nạ liêng xâm đây bà con liêng ấy và phân dạ lâm bà sân á lô bà càng xóm cho nó cầm ôm cầm má vô phá đây á ចាស់ចាស់ពីដើមចូលចិត្តណាស់ចម្រៀងចុបៃអ្នកបទធ្វើប៉ុនមានរំលឹកគុណទៅកក់លុយមុនទៅពី3ថ្ងៃចាស់ចាស់បាក់ចប់មកឲ្យភ្លុកដីដាំបាយវិថ្ងៃទុកឲ្យដល់មកសម័យឥឡូវនឹងបងប្អូនអើយអភ័ព្វអ្នកអ្នកចុបៃគេស្ដាប់ទេអមូគេជួយចិត្តតែការ៉ាអូខេគេស្ដាប់ទេដែរចុបៃ ជួយជិតមើលទូរទស្សន៍មើលវីដេអូមានទូរស័ព្ទសៃមុំមានទូរទេប្រិនដារោវីដេអូនេះគឺតន់សម័យបបានអោបកែហើយអោបគេរមហោកញ្ជឹងបាសទាំងជើងបាសទាំងដៃអីវ៉ាន់អីអីក៏បាសទាំងអស់បាសទាំងកំមបាសទាំងកឡោះបបុះគ្នាហោះទៅកន្លែងស្ងាត់ស្ងាត់ឯតាជិះបិសបាយមិនបានវិយ័តស្កាត់ទៅគេដែរដារោគ្រូស្រែហេហេហេទៅជាខ្វាយខ្វាយ เออหมอยเอ้ยไอ้นี่ตะมันอยู่ประมาณไอ้เอ้ยกระดอยไปเจอเชิงควายควายเอ้ยเอ็ดจักไรเด่งสีคู่อ๋อไอ้สลับแต่จักเพลงบัดเป็นเปียสนอนิ่งนองนิ่งนองนิ่งนองสลับแต่ลืมสมุทรอ๋อเอากูนายใหญ่ Hello. Bọn dì bì bò rán vừa về nha. บ่ญีปีบรานวิ่งก็เวงนะบ่จังไกลนั้นนึกขมาก็ยิ่งคุยออกจะไปเอาว่าบ่ได้ไอ้มาเล่นกระไดกระไดตะมะเนี่ยเอ้ยอ้ายๆนี่คุยลังโกตะไสจนถ้าละใบมังคุยสกบมันออมมือติเองนะให้จ๊อออมใหม่ออมลูกมีลูกเมียลูกยายลูกตาเอ้ยเด็กจําเรียงไงนึงมีปีเนี่ยอยู่ถวายใดบ่จังลูกครูเปียา ลูกครูจะอุปชีรบอยืนขยมกาลบลองชนำปีปอนปีขยมบานโจเกยลูกบานายรหัสเนียมขยมแต่ขยมนั่งกุยหินแนงละใบกระเพาะจบเล็กได้จะเจอสับสิ่งใดบานไปใจใจอินใจเต้ไอเย่สอบบอกไอ จังลูกครูเปย์ไอ้ลูกครูเปย์ยืนจังเฟย์ฉลายฉลองคดีบ่จังลูกปัญหากำนามสนธนีบัดไอ้พระองค์มหาแปนวิบลอออจากรายเลยนำแม่ให้มีเป็นนิ่งพระองค์เฟอร์บนออจากราย เมื่อไก่โลเมียนจำเงาชาวต่างหน้าวิเจกจะชายให้สู้จำสำได้เองอ๋อรอรอรอปัญญาเหมือนเฮียนเบาเจ็บประสู้กลายใจชลายแต่มังเต้ากลายน่าชลายมันเต้าทั่วไอ้เวงโลกกลายนี่สดใจประหุโสดนั้นเมียนปัญญาสดศาสตร์ใจปัญญวันมันเด็ดบลาย บ่ซั่นจะฉลายข้อเสื้อมันได้บ่ดาสมเมตตาพระองค์อัธยาศัยบ่จังลูกครูจับจะไปเลยสำแดงต่อบินุยขยมเอ้ยไอ้เอียงเอ้ยจงจะไปมือกระบะพ่อสาธุแปรทาบ่ไปนะ ខ្ញុំរៀងក្មេងកុយហ៊ីនរៀងចាស់បែបផ្ទះផ្ដាស់ឡើងលើវេទិកាដល់ការណាហ៊ានបាក់ដៃនឹងហើយនៅពេលល្បីជាងគេ២៤២៥រាជធានីខេត្តក្រុងប្រាប់កុយហ៊ីនដំបងឲ្យទៅជួបដេនពេមិនសូវហ៊ានបាក់ទេចេះតែរួញជើងហើយនឹងរួញដៃស្អែករួញចាំតែរួញតាអូយថ្ងៃនេះបងប្អូនមកគ្រប់ទីកន្លែងលោកយាយតាឧបាសកឧបាសិកាទាយុទ្ធទាយិកា អញ្ជើញតាំងពីព្រៃវែងស្វ័យរៀងឈៀងអាគ្នេយ៍ហើយកដារផងដែរតកែវកពតកែបអែបសមុទ្រឆ្ងាយបំផុតតាំងពីកោះក្រុងក្រុងប៉ាស៊ីហនុ
កំពង់ស្ពឺកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប្រទាយអីមែនជាអីបៃលិនអើយមិនដួលឡើយអត់ដល់មានជ័យសៀមរាបជំរាលទាបកំពង់ធំជំរំចិត្តឆ្ងាយមិនចិត្តព្រះវិហារហើយជាប់គ្នាកំពង់ចាមកំពង់ឃុំមីងមៀពូអំតាំងពីកាចេះស្ទឹងត្រែងមណ្ឌលគិរីរតនគិរីបានលងយ៉ាក់ឡោមអីសីបាតមៈកញ្ញោពេកតើអស់លោកអើយមានឆន្ទៈមកធ្វើបុណ្យមហាពុស្ដាក្នុងពីយប់ហើយពីថ្ងៃងែកុយហ៊ីនប្រយ័ត្នទៅសួរទៅឆ្លើយមិនរួចចាប់កអើក្បួយខ្វាត់ចោលទៅខាងលិចព្រៃសួរទៅយើងលេងឲ្យកុំឲ្យសង់ផ្ទះខុសភូមិលេងចែកញាតញោមលោកកំសងសាយថ្ងៃនេះកាលពីព្រលឹមម៉ោង8ម៉ោង9ជួនពុទ្ធាវិស័យប្រះពុទ្ធរូបថ្មកែវហ៎បាទប្រាប់ឲ្យមែនតែនថ្ងៃនេះលេងយកឲ្យតែខ្លីៗសួរថាប្រះបដិមាស្នងព្រះពុទ្ធរូបដែលយើងធ្វើពុទ្ធាវិស័យកាលពីព្រឹកមិញម៉ោង9ជួនហើយនឹងម៉ោង10មើលលោកណាកសាងមុនគេគួយហ៊ីនអ្នកខាងឆ្វេងណៃដឹងប្រាប់ថាដឹងអើយកុំធ្វើភ្នែកសស្លឹងប្រយ័ត្នចុះទៅលែងឲ្យបិជ័យសួរមកហើយប្រពុតរូបកសាងមុនគេអ្នកណាបរោះឬមួយស្ត្រីចាប់ចុបៃស្រែងស្ដីទៅអើយតតៃអើយអើយឋានទេភរមហាពេខ្ញុំមិនដឹងទេទៅសួរអាចារ្យបើសិនជាសួរគាត់អើយរវល់គ្នាផ្នែកពីការមិនដឹងគ្រូអាចារ្យណាចេះទេណាប្រោះថ្លៃព្រោះកាត់មកចំនួននេះដូចតែគ្នាទេពេលឲ្យពេលណាទៅកោតជន់ព្រះសិអាមេស្រីមិនកាត់ដូចតែគ្នាដែរក៏ប៉ុន្តែគួយហ៊ានហើយនៅពេលកាលពីក្មេងយើងហាត់រៀនសាលាបាលីឯងសួរណាមិនទៅសួរមិនសួរមហាព្រះមហាប៉ែនបែនវិបុលដែលជាព្រះអង្គរៀនបាលីទៅសួរអីខ្ញុំគួយហ៊ីនអ្នកចបៃតាណាទៅដឹងអីទីទេពេលមកយោមកពីពោសាត់រាប់រយគីឡូមកដល់មកភ្លាមសាប់ទៅបើកដាក់មេក្រូដល់ឥឡូវសួរមិនដឹង10មិនដឹង20កុំតែខ្លួនបងឯងចាស់សុំច្បាប់ផ្ទះបានកន្លះដៃផ្ទះទៅផ្ទះទៅក៏មិនស្លាកជ្រៅដល់អវជ័យអីអាក្មេងផ្ទះចាស់ហ្នឹងមិនស្រួលអីអវជ័យទាញឥឡូវអេក៏ដូចទាំងស្លាប់ដូចតែជ្រៀងបានហើយលើកដៃឯទាំងធ្វើងឯយេរកបាយឯអោចាំងឯយេមិនអីទេព្រះអង្គឯយាមើលឃើញឯទីដាំងឯយេបើគ្មានឯវាចាំងឯយាដកបច្ច័យឯឲ្យមកគួយហ៊ីនទាំងអស់ឯងយាមយាមើគួយហ៊ីនដឹងឬមិនដឹងបើសិនមិនដឹងសុំសួរសារជាថ្មីអើសួរមកទៀតមកក្រោយតែពីផងបានអើយត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណណាប្រមាណព្រះវសាទៅបកករណាយ៉ាងប្រុសអ្នកណាមុនគេអានេះចំឡើយខាងនេះពេលសួរយកដល់ខ្លីៗអញ្ចឹងហើយបាទស
ួចប់ទៅឡងបានត្រាស់ហើយថ្មងថ្មៃតាបើចាស់ស្លៃប្រុសលោកណាមុនគេអើយអាយអើយអេអេអេយេកលគីហេនលូលេងតិចប្រយ័ត្នដល់ខ្លែចង់បុកនឹងចបៃអត់អីទេបាយចង់សួរហើយត្រូវទៅឆ្លើយបើនៅបង្កិតទីចិត្តបកាយបើសិនសួរហើយទៅទៅឆ្លើយទីក្ដីបាទតែមុននឹងឆ្លើយក៏សុំទានអធិអស្ឋៃសំណាក់ប្ដែកប្រគុណព្រះអង្គសត្វរៀនបាលីចង់ឲ្យខ្ញុំកណាអ្នកចបៃខុសក្ដីត្រូវក្ដីសុំបំពេញផងបាទអត់អីទេព្រោះយើងសួរអត់បានគ្រៀងទុកក្រោយពីព្រះអង្គត្រាស់ដឹងឡើងព្រះអង្គតែងប្រមាលមើលឧបនិស្ស័យគេហៅថាពុទ្ធនិយមអេអេអេយ៉ាងបាទអេអេយ៉ាងហៅថាពុទ្ធកិច្ចព្រះអង្គពុទ្ធយាមអេពុទ្ធនិយមព្រះអង្គប្រមាលមើលភ្លាមឧបនិស្ស័យឯតាទៅត្រាស់ងាយលោកណាមុនគេអង្គព្រះចិត្តស្រីអើកបិនពុទ្ធកិច្ចពុទ្ធយាមរបស់ព្រះអង្គនឹងមានប្រមាណ5ប្រការដែលលោកកំសង្ស័យបាទ5ប្រការនោះគឺអ្វីបើចឹងតាចុបៃឆ្លើយតាមងទៅទី1ពេលព្រឹកគេហៅថាពុបពេវេលាពេលប្រកេយអាយ៉ងពេលព្រឹកព្រះអង្គធ្វើអីព្រះអង្គតែងតែមមាញឹកអុជនិមន្តប្រងសពសត្វតាអត់ដែលមានជំនីគន់តត្រាស់ដឹងឡើងកាលណាហើយចង់វេលាថ្ងៃអាសៀលសូរិយាតាព្រះសម្មាត្រង់ប្រុសអវ័យណែត្រង់ប្រុសគេមនុស្សលោកយើងសពថ្ងៃអើយបាទឧបាសិកាលោកយាយលោកតាដែលកាន់សាសនាព្រះជិនស័យជឿបុណ្យជឿបាបជឿកុសលជឿអកុសលជឿកម្មជឿផលជឿអចិន្ត្រៃយ៍ព្រះអង្គតែងព្រមទេសនាចំពីគ្រូស្រែករោទេអីឯងអត់ដឹងដែរអាចចោះកាយពេលពលុបនឹងម៉ោង6 7 8តាព្រះជិនស័យត្រង់ប្រុសណានាត្រង់ត្រង់ដល់ទីខុកលងងខ្លៅអេដែលមិនបានយល់ទឹះដៅសពពីនេះអេអេយ៉ាងណែអីដល់វេលាពកដល់ដល់ត្រៀតក្នុងឯងនៃព្រះអង្គត្រង់ដោះដោះប្រស្នាទេវបុត្រទេវតាព្រះអិនព្រំដល់ពេលប្រកាយបៀតភ្លឺព្រះអង្គតែងប្រមើលមើលឧបនិស្ស័យឯងអេអេយ៉ាងបើចង់សាទៅវោហើយសាទៅជន់គ្រប់ទីតំបន់លោកតាលោកយាយព្រះអង្គត្រាស់ដឹងដល់កាលណាប្រកាយាលោកពិបាកណាស់ព្រះអង្គនឿយណាស់សន្តានដាប់ឯច្បាស់ពេលលាហើយពេលព្រឹកព្រះអង្គប្រមល់មើលឧបនិស្ស័យដែលសត្វណាគូនឹងទូនមានបានសត្វណាគូនឹងប្រុសបានសត្វណាគូនឹងអាយុវែងសត្វណាអាយុខ្លីជាសត្វណាត្រូវរស់សត្វណាត្រូវស្លាប់ហើយសត្វណាត្រូវមានផលកម្មអ្វីជាចំណាប់នេះជម្រាបប្រាប់ឲ្យច្បាស់នៃជាពិសេសព្រះអង្គប្រមល់មើលឧបនិស្ស័យឯដល់ជនណាគួរនឹងជូនមានអើយសន្ធិជាបានឈានចូលមកដល់ហើយផ្ទៃមេឃចាប់ផ្ដើមប្រែប្រួលពីភ្លឺទៅជាងងឹតបន្តិចម្ដងបន្តិចម្ដងតែទិដ្ឋភាពទាំងមូល
ในปริเวณวัดเมลุบใบจิปโปปิงแต่ได้ปนลือพลือปรงเปรียดมีนกระป๋อจำรอกเนียจังจังเรศไม่มกเลือติดเทียปโปปิงแต่ได้ปุตบริษัทยังจรันก่อก่อเด็ดดักกำปองแต่องคอยอ้อมจุ่มเวงประสังจำนวนปรามรอยอ๋องได้กำปองแต่เตรียมประรับพิธีโซทอมหาปุษดาเนเปยุบนี่ปนลือจังจังจังสระตุนมกเลือพิธียังอ้อยอารามมุ่ยนี้หักโดยเจียบานปลายรูปเรียงแต่เจียประสาทดอปิสัตมุ่ยในไอ้ทานสัวเปรียวิเฮียบานจังจังรมลิกคลุนเจียวิเมียนดออจามุ่ยได้มันทรบบานเคิงยืงหักในเจียบานถาโดยเจียกมปงแต่ถัดในไอ้ทานสัวให้ประซองเต็มปรามรอยอังนังปุตตบริสัทรับเมินเนะนุก็คลายใจเจเตวดานังปุตบริษัทไอทานสัวใดปนลือเพลิงปอแจ้งสระตุนกราสระสระเลตีปริเวณประรบปิธีเทวอายอารมณ์เนตเสนาหักโดยจีอันได้ตรสัดกายอายห่อห้าแต่ดอลตีท่านบรมศพได้ถลบบันป้องประทนาในจำกันดาปิธีเปรปุตปะเดมาทมทมจำนวนบุญประอังกำปงแต่กงประพเนนใบแปรแผ่แต่รกตึ้งเตียงบุญรมเล็กแต่ได้บนลือเพลิงนังราชนาประกาศรอกในจุ่มวิงเคยหายหักโดยจีอาจาขนงจัดปรุนึกสมานมันดลในจุ่มวิงพิธีนุได้ก็มีดักตังรูปทอดเนะมีนกุลมีดาใบดาได้บ้านใจฐานรมลดคันหายไตรบ้านกุลใจจิปุถะบริษัทบ้านนำยกมกโจรวมตั้งขนงในถาจีกาดังกุลนั่งอัดทุกใบบอนอตึกองกามหาโกศลดอลปุปุญีเต็งอนุส้มอจูบใต้ศึกใดศพศึกใดจำรานต่อริงเตยพิธีสุทวามหาปุษดาบานจับดามลังหายปนลือเพลิงเตยบานบัดบันซองตกใต้ปนลือเตียนโตโตได้ถัดในจันละประซังมวยอังมวยอังให้พิธีสุทวาบานบันลือล้างจีเวจีเวขนงระยะเปรสดจับมวยแวะมวยแวะเมียนกาตุงสกอร์นังการรอมระบำจุนปออบออสซาโตพองแดงเรตรินุคือปอปิงแต่ดอยพิบอจาจิตีบำพอดได้มันทลบเมียนนังมันทลบเคินตัวแต่สอปุตบริษัทแตงออบ้านประนอมตะตุลยกพิพอลกศลบนได้บ้านมกโจรวมขนงปิธีสดทอปืสดานนี้ดอยอารมณ์เจริญทลานังริริบำพอดกรบขณีเลิกหัตถาประนำอนุโมตเนียสาธุสาธุสาธุได้เจ็บเจริญลาดอกไกรเลงที่บนเนื้อทั้งไงตีมวยบ้านประประเตยดอกจุกใจโดยก้ากรงตุกเรียตรัยบ้านกันลองพอเตยสายทำไมบ้านหมกดอนกรนตายแปรอาติดอาแพะหมกเลือผ่านใดบัญชีนิรศมัยจังจังเพลียมกูอ้อยอ้อจันนะสลับแต่เคินปุตตบริษัทจิจรันช่อรงจำก้ารอบบ้านรู้แต่หายปิธีรอบบ้านเนื้อทั้งไงตีปีบ้านดำนาคาเตยประกอบด้วยผีบกอกอหัวปีกาสมันตกได้ขนมกำรงปิธีรอบบัดนี้คือบ้านกำนัดถานังเมียนประสังโจรุมจำนวนปรามรอยประอังใต้เปรเจสดายวิ้งคือเมียนระหดตะดาลจัดมวยป้อนประอังแอนนอตะตะเพียบนี้ซอบัญเจอาเคินถาประปุตตศาสนาในประเทศกัมพูชีตระบานประชาชนเตียงอ้อกรุบนังกาปีอย่างจบจุนจิตีบอมพอดปิธีรอบบัดนี้จับดามเทวลังตั้งปีขนงปะริเวณวิชีไลย่ำวันดาปีเรียงระหดดาวดเมลุกดานมีนจำไงพลอยประมาณเจียงปีกิโลเมตรวัตศาสนกกัมพูชีแตงอ้อชอดดังให้จีจัวตามดองพลอยรมจำการอบบาทอตึดอลบปการิจุนดอยตึกจัดดอสมอสมาThank you.
ាពេលរសៀលក្នុងថ្ងៃទី2ដដែលទិដ្ឋភាពដ៏អស្ចារ្យមួយទៀតបានត្រូវរៀបចំឡើងដោយការក្រុងទុកគឺពិធីសម្ដែងធម្មវិសេសទេសនាក្រែ30ស្ដីពីបារមីទាំង30ដែលមានចែងក្នុងគម្ពីរព្រះពុទ្ធសាសនារៀបរាប់ពីបារមីរបស់ព្រះពុទ្ធទាំងឡាយដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាព្រឹត្តិការណ៍ដ៏ធំធេងបំផុតមិនដែលធ្លាប់មានសោះព្រោះធម្មវិសេសទេសនាក្រែ30នេះត្រូវបាននិមន្តចូលរួមដោយធម្មកថាចារ្យដ៏ល្បីល្បីជាច្រើនព្រះអង្គដែលមានចំណេះដឹងជ្រៅជ្រះផ្នែកព្រះពុទ្ធសាសនាមកទេសនាផ្សព្វផ្សាយឲ្យពុទ្ធសាសនិកបានយល់ដឹងកាន់តែច្បាស់ថែមទៀតព្រឹត្តិការណ៍នេះក៏ទុកដូចជាកុសលល្អសម្រាប់ព្រះមហាប៉ែនវិបុលព្រោះក៏ដល់គម្រប់ប្រជញ្ញ30ព្រះវស្សាផងដែរពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមស្ដាប់ធម៌ទេសនាក្រែ30នេះបានស្ងើចសរសើរពីចំណេះដឹងរបស់ធម្មកថាចារ្យគ្រប់ព្រះអង្គដែលបានរៀបរាប់ពីបារមីនីមួយនីមួយធ្វើឲ្យពួកគាត់បានយល់ដឹងច្បាស់ថែមទៀតទោះបីជាត្រូវនៅអង្គុយស្ដាប់ធម៌វិសេសទេសនាអស់រយៈពេលដ៏យូរក៏ពុទ្ធបរិស័ទទាំងអស់នៅតែមានទឹកចិត្តជ្រះថ្លាប្រណម្យផ្ចង់អារម្មណ៍និងស្មារតីខិតខំត្រង់ត្រាប់ស្ដាប់នៅធម្មទេសនានេះដោយរីករាយក្នុងចិត្តគ្រប់គ្នារាត្រីបានមកដល់ទិដ្ឋភាពងងឹតបានស្រេចស្រាប់លើពិធីនេះតែទឹកចិត្តពុទ្ធបរិស័ទបែរជាភ្លឺថ្លាស្រឡះព្រោះបានទទួលនូវកុសលផលបុណ្យជាច្រើនក្នុងការមកចូលរួមពិធីនេះម្យ៉ាងទៀតពិធីបុណ្យនេះក៏មានដាក់តាំងបង្ហាញនៅគម្រោងប្លង់បុណ្យទាំងមូលនៅក្នុងព្រះវិហារសម្រាប់ទឹកជូនពុទ្ធបរិស័ទដែលមកចូលរួមបានទស្សនាផងដែរចង់បញ្ចប់នេះកម្មវិធីនៅរាត្រីថ្ងៃទី17ខែវិច្ឆិកាក៏មានក្រុមសិល្បៈល្ខោនបាសាក់សម្ដែងជូនកំសាន្តទស្សនារហូតទល់ភ្លឺផងដែររយៈពេល2ថ្ងៃ2យប់បានកន្លងផុតទៅហើយដោយបានពំនំយកនៃជោគជ័យហួសពីការស្មានក្នុងពិធីបុណ្យមហាពុស្ដាននេះអ្វីដែលជាការកត់សម្គាល់គឺពុទ្ធបរិស័ទទាំងអស់នៅតែចង់ឃើញនឹងចូលរួមពិធីបែបនេះជាបន្តទៀតបើសិនជាអាចដំណើរការទៅបាននេះសបញ្ជាក់ឲ្យឃើញថាវិស័យព្រះពុទ្ធសាសនានៅកម្ពុជាបានចាក់ឫសចូលជ្រៅក្នុងក្រអៅបេះដូងប្រជាជនកម្ពុជាយ៉ាងរឹងមាំមិនអាចកោះរំលើងបានឡើយព្រះពុទ្ធបរិស័ទទាំងអស់បានប្រកាន់ខ្ជាប់នៅធម្មវិន័យគ្រប់បែបយ៉ាងដែលដូនតាយើងបានបន្សល់ទុកឲ្យបុណ្យមហាពុស្ដាននេះបានធ្វើឲ្យពុទ្ធបរិស័ទទូទាំងប្រទេសកម្ពុជាចងចាំទុកថាជាមហាព្រឹត្តិការសាសនាដ៏ធំមួយក្នុងន័យជួយលើកស្ទួយការពារថែរក្សាវិស័យពុទ្ធចក្រនៅកម្ពុជាឲ្យបានរុងរឿងគង់វង្សនិងឋិតថេរយូរអង្វែងទៅសូមឲ្យព្រះពុទ្ធសាសនាបានគង់វង្សជារៀងរហូតក្នុងបេះដូងពុទ្ធសាសនិកគ្រប់គ្នាសូមឲ្យសព្វសត្វទាំងឡាយទទួលយកនូវផលាអានិសង្សដែលទទួលបានពីការប្រារព្ធពិធីបុណ្យមហាពុស្ដាននេះដោយចំណែកស្មើស្មើគ្នាតរៀងទៅអើយ